រឿងព្រះអេកុទីនថេរៈអត្ថកថាធម្មបទធម្មទវៈព្រះសាស្តាកាលប្រថាប់គង់នៅក្នុងវត្តជេតពនទ្រង់ប្រារព្ធព្រះខៃណាស្រមឈ្មោះថាអេកុទីនថេរៈត្រាស់ព្រះធម្មទេសនានេះថាអ្នកតាវតាតហមធរោបុគ្គលមិនឈ្មោះថាត្រួត្រងធัวព្រោះហេតុនិយាយច្រើនទេដូច្នេះជាដើមពួកទេវតាសាធុការការសម្ដែងធัวរបស់ព្រះថេរៈបានឮថាព្រះថេរៈនោះតែងតែគង់នៅក្នុងព្រៃតែមួយអង្គឯងតែងតែឧទានគាថាមួយគាថាប៉ុណ្ណោះថាសេចក្តីសោកទាំងឡាយរមែងមិនមានដល់បុគ្គលអ្នកមានចិត្តតាំងមាំមិនប្រមាថជាមុនីសិក្សាក្នុងធัวជាផ្លូវរបស់មុនីជាអ្នកនឹងតឹងស្ងប់រងប់ហើយមានសតិសប្បកាលបានឮថាក្នុងថ្ងៃឧបោសថលោកប្រកាសឲ្យមនុស្សស្ដាប់ធัวដោយខ្លួនឯងហើយពោលគាថានេះសម្លេងនៃសាធុការរបស់ទេវតាដូចជាសម្លេងនៃការស្រុតផែនដីលុះដល់ថ្ងៃឧបោសថមួយទៀតភិក្ខុអ្នកត្រួតត្រងព្រះត្រៃវិដក២រូបមានបរិវារមួយអង្គមួយអង្គ500បានទៅសិក្សានឹងឯងបានទៅកាន់សំណាក់របស់ព្រះថេរៈពេលឃើញភិក្ខុទាំងនោះលោកក៏មានចិត្តត្រេកអរហើយពោលថាលោកម្ចាស់ទាំងឡាយមកកាន់ទីនេះជាការប្របីពេកណាស់ថ្ងៃនេះពួកយើងនឹងស្ដាប់ព្រះធម៌ក្នុងសំណាក់របស់លោកម្ចាស់ទាំងពីរពួកភិក្ខុក៏ពោលថាអាវុសោក្នុងទីនេះមានអ្នកស្ដាប់ធម៌ដែរឬព្រះអេកុទីនអ្នកពោលថាមានលោកម្ចាស់ដងព្រៃនេះនឹងមានសម្លេងទេវតាពោលសាធុការកឹកកងពួកទេវតាមិនឲ្យសាធុការដល់ទេសនារបស់ភិក្ខុពីររូបបណ្ដាភិក្ខុពីរអង្គនោះព្រះថេរៈអ្នកត្រួតត្រងព្រះត្រៃវិដកមួយអង្គសោធរមួយអង្គទៀតពោលធរទេវតាសូម្បីតែមួយអង្គក៏មិនបានឲ្យសាធុការដែរភិក្ខុទាំងនោះក៏សួរព្រះអេកុទីនៈថាអាវុសោក្រែងលោកពោលថាក្នុងថ្ងៃស្ដាប់ព្រះធម៌ពួកទេវតាទាំងឡាយក្នុងដងព្រៃនេះរមែងឲ្យសាធុការដោយសម្លេងដ៏លន់ឮមិនមែនឬតែរឿងនេះជាយ៉ាងណាព្រះអេកុទីនៈក៏ពោលថាក្នុងថ្ងៃដតីជាយ៉ាងនោះប៉ុន្តែថ្ងៃនេះខ្ញុំព្រះករុណាមិនដឹងថាជាយ៉ាងណាដែរអវុសាបដូច្នោលោកចូលពោលធម៌ម្ដងចុះព្រះអេកុទីនៈចាប់ផ្លិតឡើងគង់លើអាសនៈហើយពោលគាថានោះឯងគាថាដែលលោកពោលណាលោកពោលថាសេចក្តីសោកទាំងឡាយរមែងមិនមានដល់បុគ្គលអ្នកមានចិត្តតាំងមាំមិនប្រមាថជាមុនីសិក្សាក្នុងធម៌ជាផ្លូវរបស់មុនីជាអ្នកនឹងថឹងស្ងប់រងប់ហើយមានសតិសប្បកាលទេវតាបានពោលសាធុការដោយសម្លេងដ៏លន់ឮដូចជាសម្លេងស្រុតផែនដីពួកភិក្ខុតេះដៀលទេវតា
គ្រានោះភិក្ខុជាបរិវាររបស់ព្រះទេពិតកតហេរៈនោះលើកទោសពួកទេវតាថាទេវតាក្នុងព្រៃនេះឲ្យសាធុការដោយការយល់មុខកាលភិក្ខុអ្នកត្រួតត្រងព្រះត្រៃបិដកពលធោសំបីមានប្រមាណប៉ុណ្ណេះក៏មិនបានពលអ្វីអ្វីសំបីតែការសរសើរកាលព្រះថេរៈចាស់អង្គនេះពលគាថាតែមួយគាថាហើយក៏នាំគ្នាឲ្យសាធុការដោយសំឡេងដលន់ឮដូចជាសំឡេងស្រុតផែនដីភិក្ខុទាំងនោះទៅដល់វិហារហើយក្រាបទូលសេចក្តីនោះចំពោះព្រះសាស្តាលក្ខណៈរបស់អ្នកត្រួតត្រងធម៌និងមិនត្រួតត្រងធម៌ព្រះសាស្តាត្រាស់ថាមនាលភិក្ខុទាំងឡាយតថាគតមិនហៅបុគ្គលអ្នករៀនច្រើនឬនិយាយច្រើនថាជាអ្នកត្រួតត្រងធម៌ទេចំណែកបុគ្គលណាស្ដាប់ព្រះពុទ្ធវចនៈសំបីតែមួយគាថាហើយចាក់ធ្លុះសច្ចៈទាំងឡាយបានបុគ្គលនោះតថាគតហៅថាជាអ្នកត្រួតត្រងធម៌ដូច្នេះហើយក៏ត្រង់ត្រាស់ប្រគាថានេះថាអ្នកតាវតាតហមធរោយាវតាពហុភាសតិយោចាអបំពេសតវានេតហមង្គកាយេអ្នកបសតិសវេតហមធរោហោតេយោតហមង្គណបមច្ចតិបុគ្គលនិយាយច្រើនដោយហេតុមានប្រមាណប៉ុណ្ណាឈ្មោះថាជាអ្នកត្រួតត្រងធម៌ដោយហេតុមានប្រមាណប៉ុណ្ណោះមិនតាន់បានទេលុត្រាតែបុគ្គលណាស្ដាប់ព្រះពុទ្ធវចនៈសំបីមានប្រមាណតិចហើយឃើញធម៌ដោយនាមកាយគឺចាត់បានបុគ្គលនោះទៅឈ្មោះថាជាអ្នកត្រួតត្រងធម៌បុគ្គលណាមិនមើលងាយធម៌បុគ្គលនោះឯងឈ្មោះថាជាអ្នកត្រួតត្រងធម៌អធិប្បាយគាថាបណ្ដាបទទាំងនោះបទថាយាវតាព្រោះហេតុតែជាដើមសេចក្តីថាបុគ្គលមិនឈ្មោះថាជាអ្នកត្រួតត្រងធម៌ដោយហេតុត្រឹមតែនិយាយច្រើនដោយហេតុមានការរៀននិងការត្រួតត្រងចាំនិងការបង្រៀនជាដើមទេបានឈ្មោះថាជាអ្នកតាមរក្សាវងរក្សាប្រពៃណីរបស់ព្រះសាស្តាទុកបទថាអបំបីសំបីតិចតួជាដើមសេចក្តីថាចំណែកបុគ្គលណាបានស្ដាប់ធម៌សំបីមានប្រមាណតិចអាស្រ័យធោអាស្រ័យអត្តចេញបដិបត្តិតាមធោដ៏សំគួរដល់ធោកំណត់ដឹងសច្ចៈទាំងឡាយមានទុកជាដើមឃើញសច្ចៈទាំង4ដោយនាមកាយបុគ្គលនោះឈ្មោះថាជាអ្នកត្រួតត្រងធោបទថាធម្មំណបមច្ចតិនឹងឯងយោតធម្មំណបមច្ចតិទាំងមិនប្រមាថក្នុងធោសេចក្តីថាសំបីបុគ្គលណាប្ររព្ធសេចក្តីព្យាយាមសង្ឃឹមការចាក់ធ្លុះថាយើងនឹងចាក់ធ្លុះក្នុងថ្ងៃនេះយើងនឹងចាក់ធ្លុះក្នុងថ្ងៃនេះគឺចាក់ធ្លុះធោះចាក់ធ្លុះអរិយសច្ចៈធោះនោះបុគ្គលនោះឈ្មោះថាជាអ្នកមិនប្រមាថក្នុងធោះសំបីបុគ្គលនេះក៏ឈ្មោះថាជាអ្នកត្រួតត្រងធោះដូចគ្នាក្នុងការចប់ព្រះធម៌ទេសនាជួនជាច្រើនក៏បានសម្រេចសោតតាបត្តិផលជាដើមចាប់រឿងព្រះអេកុទានតេហេរៈសូមអនុមោទនារឿងនាយកាលៈសេដ្ឋីបុត្ររបស់អនាថាបនិកៈសេដ្ឋីណា
ធម្មបទដ្ឋកថាថកថាធម្មបទខុទ្ទកនិកាយនឹងឯងតតយភៈក្នុងលោកវៈព្រះសាស្តាកាលប្រថាប់នៅក្នុងវត្តជេតពនទ្រង់ប្ររព្ធបុត្ររបស់អនាថាបណ្ឌិកសិទ្ធិឈ្មោះកាលៈត្រាស់ព្រះធម្មទេសនានេះថាបតភ្យាអេករជេនៈភាពជាធំជាងឯករាជ្យលើផែនដីដូច្នេះជាដើមបីដែរជួលបុត្រឲ្យស្ដាប់ធម៌បានឮថានាយកាលៈនោះជាបុត្ររបស់សិទ្ធិអ្នកដល់ព្រមហើយដោយសទ្ធាដូច្នោះក៏មិនប្រាថ្នានឹងទៅកាន់សំណាក់នៃព្រះសាស្តាឡើយមិនប្រាថ្នានឹងស្ដាប់ធម៌មិនប្រាថ្នានឹងធ្វើការខ្វល់ខ្វាយដល់សង្ឃសូម្បីត្រូវបិតានិយាយថាអ្នកកុំធ្វើយ៉ាងនេះកូនក៏មិនស្ដាប់ពាក្យរបស់គាត់លំដាប់នោះបិតារបស់គេគិតថាកាលៈនេះមានទិដ្ឋិបែបនេះនឹងជាអ្នកមានអវិជ័យនរៈជាទីទៅខាងមុខក៏កាលយើងនៅរស់ឃើញបុត្ររបស់យើងទៅកាន់នរៈនោះមិនសមគួរដល់យើងឡើយក៏ឈ្មោះថាសត្វអ្នកមិនសម្លឹងព្រោះការឲ្យទ្រព្យមិនមានក្នុងលោកនេះឡើយយើងនឹងទម្លាយទិដ្ឋិបុត្រនោះដោយទ្រព្យលំដាប់នោះសេដ្ឋីបាននិយាយនឹងនាយកាលៈថាកូនចូលជាអ្នករសាអបោសតទៅវិហារស្ដាប់ធម៌ហើយមកចុះយើងនឹងឲ្យកហបណៈ100ដល់អ្នកកាលៈក៏ឆ្លើយថានឹងឲ្យឬពុកសិទ្ធិក៏ជាឪពុកនឹងក៏ពោលថាឪពុកនឹងឲ្យណាកូនកាលកាលៈនោះទទួលផ្ដាច់ញា3ដងហើយក៏ជាអ្នករសាអបោសតបានទៅកាន់វិហារតែកិច្ចដោយការស្ដាប់ធម៌របស់គេមិនមានគេដេកក្នុងទីតាមសក្តិសប្បាយអង្គុយកន្លែងណាក៏ដេកលក់កន្លែងហ្នឹងទៅអង្គុយស្ដាប់ធម៌គេដែរអង្គុយកន្លែងណាលក់កន្លែងហ្នឹងអត់យកចិត្តស្ដាប់ព្រះធម៌ទេហើយក៏បានទៅផ្ទះវិញអំពីព្រឹកលំដាប់នោះបិតារបស់គេនិយាយថាបុត្ររបស់យើងបានជាអ្នករសាអបោសតអ្នកទាំងឡាយចូលនាំយកបាយជាដើមមកឲ្យគេដោយរហ័សយើងក៏នឹងឯងហើយក៏ប្រើឲ្យមនុស្សឲ្យនឹងឯងប្រើមនុស្សឲ្យឲ្យគឺឲ្យអីគឺឲ្យហាមានបបរជាដើមប៉ុន្តែនាយកាលៈនោះហាមហាដោយនិយាយថាយើងមិនតាន់បានទទួលកហបណៈនិងមិនបរិភោគលំដាប់នោះបិតារបស់គេកាលអត់ធន់ការរំអុកមិនបានក៏ឲ្យបង្វិចកហបណៈតល្អឲ្យឈ្នួលជួលឲ្យរសាបោសតស្ដាប់ធម៌100កហបណៈសិនមិនបរិភោគគឺថាចង់បានទ្រព្យមែនទេណានាយកាលៈនោះបន្តអំពីទទួលកហបណៈទុកក្នុងដៃហើយទៅបរិភោគអាហារតមកក្នុងថ្ងៃមួយសេដ្ឋីបញ្ជូនគេទៅដោយនិយាយថាកូនយើងនឹងឲ្យកហបណៈ1000ដល់ឯងឯងឈរខាងមុខព្រះភ័ក្ត្ររបស់ព្រះសាស្តារៀនយកបទនៃធម៌ឲ្យបានមួយបទហើយសឹមមកនាយកាលៈទៅវិហារហើយឈរចាំព្រះភ័ក្ត្រព្រះសាស្តាបានជាអ្នករៀនហ្នឹងឯងបានជាអ្នកប្រាថ្នារៀនយកបទនៃធម៌មួយបទប៉ុណ្ណោះហើយជះចេញទៅលំដាប់នោះព្រះសាស្តាទ្រង់បានធ្វើអាការៈគឺការចាំមិនបានដល់គេនាយកាលៈកំណត់បទធម៌នោះមិនបានទើបឈរស្ដាប់ហើយស្ដាប់ទៀតដោយគិតថាយើងនឹងរៀនបទធម៌តទៅ
ន័យថាជនទាំងឡាយកាលតាំងចិត្តស្ដាប់ព្រោះគិតថាយើងនឹងរៀនឲ្យបានឈ្មោះថាស្ដាប់ព្រះធម៌ដោយគោរពគឺមិនមែនមិនចាំសោះឲ្យចាំចាំបានតែមួយផ្លេតហ្នឹងក៏ផ្លេចទៅគឺព្រះអង្គសម្ដែងរិទ្ធមិនឲ្យចាំបានតែកាលណាចាំបានរហូតទៅផ្ទះបារាយអត់ស្ដាប់ធម៌ទេដើម្បីបានកហបណៈ1000អញ្ចឹងចាំបានតែមួយផ្លេតហ្នឹងទៅរំលឹកសារដើមវិញមើលតែយើងចាំហើយនៅមកគាថាហ្នឹងមួយបាត់ហ្នឹងផ្លេចវិញបាត់អញ្ចឹងប្រឹងស្ដាប់ឲ្យល្អអញ្ចឹងទៅក៏មានការគោរពដល់ក្រៃលែងក្នុងការស្ដាប់ព្រះធម៌ក៏ធម្មតាកាលជន់ទាំងឡាយស្ដាប់យ៉ាងនេះធម៌រមែងឲ្យសតាបតិមិជាដើមសំបីនីកាលៈនោះស្ដាប់ធម៌ដែលគិតថានឹងរៀនឲ្យបានសំបីព្រះសាស្តាក៏ទ្រង់ធ្វើអាការៈគឺការចាំមិនបានដល់គេនីកាលៈឈោស្ដាប់នោះឯងដោយគិតថានឹងរៀនតទៅហើយក៏បានតាំងនៅក្នុងសោតាបត្តិផលលុះព្រឹកឡើងនីកាលៈនោះទៅកាន់ក្រុងសាវត្ថីព្រមទាំងភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានមហាសទ្ធិក្រាន់តែឃើញកូនក៏គិតថាថ្ងៃនេះយើងពេញចិត្តក្នុងអាការៈរបស់បុត្រឯនីកាលៈនោះក៏មានបរិវិតកៈការគិតយ៉ាងនេះថាអោណោថ្ងៃនេះបិតារបស់យើងមិនកាប់បីឲ្យកហាបណៈក្នុងទីជិតព្រះសាស្តាកាប់បីបាត់បាំងសេចក្តីដែលយើងចំណះរសាអបោសតព្រោះហេតុនៃកហាបណៈតែព្រះសាស្តាទ្រង់បានជ្រាបដល់នាយកាលៈនោះដែលជាអ្នករសាអបោសតព្រោះហេតុនៃកហាបណៈហើយរឿងអីដែលថាព្រះអង្គមិនជ្រាបមិនដឹងទេណាតាំងអំពីថ្ងៃម្សិលមិញមហាសេដ្ឋីឲ្យគេថ្វាយបបរដល់ព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានហើយក៏ប្រាប់ឲ្យគេឲ្យដល់បុត្រនាយកាលៈនោះជាអ្នកអង្គុយស្ងៀមដោយសត្វស្លាបសំកាំងស្លាបហើយស្រោមបបរណាស្រស់ស្រូបបបរតំពីរបស់គួរតំពីនិងតំពីរបស់ដែលគួរតំពីហើយបរិភពផាត់ក្នុងវេលាស្រាច់ផតកិច្ចរបស់ព្រះសាស្តាមហាសេដ្ឋីឲ្យគេដាក់បង្វិចកហាបណៈ1000ទុកខាងមុខហើយនិយាយថាកូនបិតាថានឹងឲ្យកហាបណៈ1000ដល់កូនឲ្យកូនសមាទានអបោសតបញ្ជូនទៅវិហារនេះជាកហាបណៈ1000របស់កូននាយកាលៈនោះឃើញកហាបណៈដែលបិតាឲ្យចំពោះព្រះភ័ក្រព្រះសាស្តាខ្មាស់អៀនក៏និយាយថាខ្ញុំមិនត្រូវការដោយកហាបណៈទាំងឡាយទេសូម្បីត្រូវបិតានិយាយថាយកចុះកូនក៏មិនទទួលឡើយសោតាបត្តិផលប្រសើរជាងសម្បត្តិគ្រប់យ៉ាងលំដាប់នោះបិតារបស់គេថ្វាយបង្គំព្រះសាស្តាឲ្យក្រាបទូលថាបបិទ្ធព្រះអង្គដែលចម្រើនថ្ងៃនេះខ្ញុំព្រះអង្គពេញចិត្តក្នុងអាការៈរបស់បុត្រកាលព្រះសាស្តាត្រាស់សួរថាដោយម្ដេចមហាសិទ្ធិទើបក្រាបទូលថាក្នុងថ្ងៃមុនបុត្ររបស់ខ្ញុំព្រះអង្គនេះគឺខ្ញុំព្រះអង្គនិយាយថាយើងនឹងឲ្យកហាបណៈ100ដល់គេហើយប្រើទៅវិហារលុះព្រឹកឡើងមិនតានបានទទួលកហាបណៈក៏មិនបរិភោគតែថ្ងៃនេះគេមិនប្រាថ្នាកហាបណៈដែលខ្ញុំព្រះអង្គឲ្យព្រះសាស្តាត្រាស់ថាពិតហើយមហាសិទ្ធិថ្ងៃនេះសតាបត្តិផលនោះឯងនៃបុត្ររបស់អ្នកប្រសើរជាងសម្បត្តិស្ដេចចក្រពណ្ណប្រសើរជាងសម្បត្តិទេវលោកនិងព្រហ្មលោកទើបត្រាស់ប្រគាថានេះថាបថាភីអេករជេនៈសកេសកមនេនវីសពលោកាទិបច្ចេនេសោតាបត្តិផលังវរัง
សោតាបតិផលជាគុណជាតិដ៏ប្រសើរជាងភាពនៃឯករាជ្យលើផែនដីផងជាងដំណើរទៅកាន់ឋានសួគ៌ផងជាងភាពជាធំក្នុងលោកទាំងមូលផងអធិប្បាយថាបណ្ដាបទទាំងនោះបទថាបថៈភីឯករាជ្យេនប្រសើរជាងឯករាជ្យក្នុងផែនដីគឺធំជាងភាពជាស្ដេចចក្រពត្តិបទថាសក្កសកមនេនវាប្រសើរជាងការទៅកាន់ឋានសួគ៌សេចក្តីថាជាងការដល់ឋានសួគ៌26ជាន់បទថាសពលោកាធិបច្ចេនប្រសើរជាងភាពជាធំលើលោកទាំងពួងសេចក្តីថាប្រសើរជាងភាពជាធំក្នុងលោកមានប្រមាណប៉ុណ្ណោះគឺក្នុងលោកទាំងពួងព្រមទាំងនាគគ្រុឌនិងវិមានិកៈប្រែតបាទប្រគាថាថាសោតាបតិផលังវរังសោតាបតិផលប្រសើរជាងសេចក្តីថាព្រោះព្រះរាជាសំបីសោយរាជសម្បត្តិក្នុងទីប្រមាណប៉ុណ្ណោះក៏ជាអ្នកមិនផុតចាកនរកជាដើមបានឡើយចំណែកព្រះសោតាបណៈជាអ្នកមានទ្វារអបាយបាត់ហើយសំបីមានកម្លាំងខ្សោយក៏មិនកើតក្នុងភពទី8ដូច្នេះសោតាបតិផលនោះឯងទៅប្រសើរគឺខ្ពង់ពូក្នុងកាលចប់ព្រះធម៌ទេសនាជួនជាច្រើនបានសម្រេចអរិយផលទាំងឡាយមានសោតាបតិផលជាដើមដូច្នេះឯងចប់រឿងនីកាលៈបុត្ររបស់អនាថបណ្ឌិកសេដ្ឋីសូមអនុមោទនា